ម្មជាតិទឹកចំនួនឆេះក្តៅបន្ទប់ភ្នំភ្លើងរុញជួយដីឆេះឆេះហើយបងប្អូនមើលឃើញទេណាទៀតបន្ទប់ភ្នំភ្លើងរុញជួយដីណាណាមនុស្សមិនរស់នៅតាមរបៀបចាស់មនុស្សលេងរស់នៅតាមរបៀបចាស់ទូទស្សន៍លេងមើលហើយគេលេងមើលទូទស្សន៍ហើយបងប្អូនឥឡូវគេមើលទូរស័ព្ទដែរមើលទូរស័ព្ទដែរគេមើលទូទស្សន៍ហើយទេសចរមិនទាន់កម្រើកវិស័យទេសចរអត់កម្រើកគឺជាប់ឡប់ណាបងប្អូនមើលហេតុអីបានជាវាជាប់ឡប់តែបងប្អូនមើលគួយជាមួយនឹងលីមានលើកឃាតវិឃាតគ្នាដូចជាប់ឡប់ជាប់ឃុំលេងមួយជាប់ឃុំលេងមួយនេះវិស័យទេសចរបដិវត្តសេដ្ឋកិច្ចឯកនៅលើបច្ចេកវិទ្យាណាដូរទៅការងើបពីឈឺបន្តមានអតិផរណាអតិផរណានៅខ្លាំងសេដ្ឋកិច្ចសេដ្ឋកិច្ចសង្គ្រាមសង្គ្រាមក្នុងចំផ្លាស់ប្ដូរវាក្លាយទៅជាទីលានសមុទ្រដែរក្លាយជាទីលានសមុទ្ររចនាសម្ព័ន្ធចាស់ផ្លាស់ប្ដូររបៀបធ្វើការនេះពិបាកក្នុងការផ្លាស់ប្ដូរពិបាកមុនតែរីកចម្រើនពេលក្រោយពេលក្រោយតិចទៅរៀងធូរមកវិញរៀងធូរមកវិញមនុស្សមិនសូវមានគំនិតត្រូវគ្នាទាស់គ្នាដោយសារពីវិខេតវិជាគ្នាទាស់គំនិតគ្នាពីងពឹងពីងពឹងពីងឯងមានគំនិតមួយឯងមានគំនិតមួយនេះមានគំនិតមួយចេះចំចេះហើយទេទាស់គំនិតគ្នានឹងគួយនឹងអីជី សាកលវិទ្យាល័យហុងស៊ុយ បណ្ដុះបណ្ដាលវិជ្ជាជីវៈហុងស៊ុយបែបវិទ្យាសាស្ត្រពិតនិងធម្មជាតិ។